Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនស័យស្វាគមន៍មកកាន់រដូវកាលច្រូតកាត់ smartphone ដោយក្រុមហ៊ុនទាំងធំទាំងតូចជាច្រើននាំគ្នាប្រញាប់បញ្ចេញផលិតផលអេឡិចត្រូនិករបស់ខ្លួនដាក់បង្ហាញទៅដល់ពិភពលោកហើយក្រុមហ៊ុនដែលកំពុងតែមានកម្ដៅក្តៅជាងគេនៅពេលនេះគឺ Samsung ត្រូវហើយគឺ Samsung ដោយគេមិនត្រឹមតែប្រកាសមួយគ្រឿងពីរគ្រឿងទេហើយក៏មិនមែន3ដែរគឺ5តែថ្ងៃនេះយើងនឹងមកមើលឲ្យចិត្តកាន់ឲ្យបានស្និទ្ធពិនិត្យឲ្យបានច្បាស់បន្តិចទៅលើ smartphone ដែលនឹងចេញលក់ឆាប់ៗក្នុងស្រុកយើងខាងមុខនេះគឺ Galaxy S10 និង S10 Plus យើងមិនទាន់មានឱកាសបានតេស្ត S10e បន្ថែមនៅឡើយទេអញ្ចឹងសង្ឃឹមថានឹងលៃលកពេលក្រោយយ៉ាងណាក៏ដោយពេលនេះអ្វីដែលសំខាន់ជាងគេបំផុតគឺអាពីរគ្រឿងនេះខ្ញុំមានបទពិសោធន៍ទៅលើការប្រើ smartphone ត្រកូល S និងត្រកូល Note គ្រប់ series តាំងពីចំនួនទី1ហើយការធ្វើវីដេអូចាប់កាន់ផ្ទាល់ smartphone ត្រកូល S កន្លងមកនេះខ្ញុំអាចនិយាយបានថា S10 និង S10 Plus គឺជា smartphone លើកទី1ហើយដែលធ្វើឲ្យខ្ញុំមិនសូវភ្ញាក់ផ្អើលប៉ុន្មាននោះទេនោះក៏ដោយសារតែរូបភាពបែកធ្លាយនិងលក្ខណៈសម្បត្តិវាចេញច្រើនច្បាស់ពេករូបរាងរបស់ S10 និង S10 Plus គឺដូចគ្នាទាំងស្រុងទាំងរុនប៊ូតុង speaker 2 សាកថ្មអត់ខ្សែល្បឿនលឿនគុណភាពផលិតនិងកម្លាំងម៉ាស៊ីនខុសគ្នាតែទំហំថ្មកាមេរ៉ាមុខ RAM និងទំហំអេក្រង់ប៉ុណ្ណោះដំណឹងល្អបំផុតនោះគឺប៊ូតុង Bixby លើកនេះអាចកំណត់ឲ្យធ្វើមុខងារផ្សេងបានហើយចំណែករចនាបថវាជាការវិវត្តថ្មីពីលើរូបរាងដើមរបស់ Galaxy S9 វាមើលទៅកាន់តែស្រឡះស្អាតនិងមិនសូវកោងខ្លាំងដូចចំនួនមុនទេសារធាតុដែលបំពាក់លើកនេះនៅជាកញ្ចក់មុខក្រោយដដែលជាមួយស៊ុមលោហៈរលោងតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺទឹកថ្នាំវាមានសភាពចាំងមែនទែនបើពណ៌សវិញគឺសឹងតែខាប់ដូចគុយខ្ចង់ទៅហើយវាក៏ចាំងរំលេចពណ៌នៅពេលដែលត្រូវពន្លឺដែរសម្រាប់ពណ៌គឺមានច្រើនសម្រាប់ជ្រើសរើសតាមរសជាតិមាត់របស់យើងផ្សេងៗគ្នាសម្រាប់ខ្ញុំជីកជាមួយពណ៌សនេះជាងគេវាស៊ីគ្នានឹងសុំទឹកប្រាក់ហើយក៏ទទួលអារម្មណ៍ថ្មីដែរអ្វីដែលដាស់ចិត្តខ្ញុំដំបូងនៅពេលដែលចាប់កាន់ភ្លាមនោះគឺត្រង់ទម្ងន់នៃទូរស័ព្ទនេះតែម្ដងវាពិតជាស្រាលមែនទែនកម្រាស់វាក៏ស្ដាងដែរទាំងពីរនេះគឺត្រឹម 7.8 មីលីម៉ែត្រប៉ុណ្ណោះវានៅតែអាចបន្ថែម SD card នៅតែបំពាក់អាក្រោះការពារពេញកម្រិត IP68 និងនៅតែមានរុនដោតកាសsmartphone កំពូលដែលនៅតែមានរុនដោតកាស 3.5 មីលីម៉ែត្រនៅឆ្នាំ2019អូខេខ្ញុំនិយាយហើយតែខ្ញុំនឹងនិយាយម្ដងទៀត Samsung នឹងបំបត្តិរុនដោតកាសចេញពី smartphone របស់ខ្លួនក្នុងទ្រង់ទ្រាយធំនៅពេលខាងមុខគ្រាន់តែមិនឆាប់ទេជាក់ស្ដែងយើងឃើញ Galaxy Fold និង A8s បំបត្តិរួចហើយ Samsung ក៏កំពុងតែជំរុញទៅលើការវិវត្តកាស Galaxy Buds ខ្លាំងដែរថែមទាំងដាក់ឲ្យ free នៅពេល pre-order ទៀតផងដោយនេះអនាគតគឺយើងដឹងមុនថាអញ្ចឹងហើយគ្រាន់តែមិនមែនពេលនេះប៉ុណ្ណោះថាមពលថ្មលើកនេះធំជាងមុនគួរសមលើ S10 3400 mAh S10 Plus ឡើងដល់4100 mAhធំជាង Note 9 បន្តិចវាទាំងពីរនេះរត់ដោយ Android 9 Pie លើ One UI ថ្មីមកស្រាប់ដែលជាការផ្លាស់ប្ដូរដ៏ធំបន្ទាប់ពី TouchWiz ទៅលើកម្លាំងម៉ាស៊ីនយើងទទួលបានពីរ version ដូចរាល់ដងនៅប៉ែកអឺរ៉ុបប្រើ Snapdragon 855ចំណែកប៉ែកអាស៊ីយើងគឺបន្ទះ chip Exynos ចំនួនថ្មី9820ទំហំ8 nanometer អញ្ចឹងវានឹងហោះបានខ្ពស់ជាងមុនខ្ញុំនឹងតេស្តល្បឿនក៏ដូចជាការប្រើជាក់ស្ដែងបន្ថែមតាមក្រោយទៀតតែសម្រាប់ការចាប់ប្រើដំបូងនេះខ្ញុំអាចដឹងមុនថាទាំង software និង UI ថ្មីលើ S10 ដំណើរការបានយ៉ាងប្រសើរជាមួយ chip ថ្មីទាំងចលនានិងការចេញចូលកម្មវិធីអូសចេញទៅមករលូនមែនទែន Samsung ក៏បានបំពាក់ប្រព័ន្ធបន្សាបកម្ដៅថែមក្នុងនេះដែរដើម្បីឲ្យម៉ាស៊ីនរក្សាល្បឿននិងមិនឡើងក្ដៅខ្លាំងឬធ្លាក់ frame នៅពេលអូសហ្គេមធំរយៈពេលយូរទៅលើទំហំផ្ទុក S10 មាន RAM 8GB ជាមួយទំហំផ្ទុក 128GB ដល់ 512GB ចំណែក S10 Plus មានចាប់ពី 8GB ដល់ទៅ 12GB ត្រូវហើយអ្នកទាំងអស់គ្នាស្ដាប់មិនខុសទេគឺ 12GB នៃ RAM អាចធ្វើឲ្យ laptop ជាច្រើនសមខ្មៅបានចំណែកទំហំផ្ទុកចាប់ពី 128GB ទៅដល់ 1TB ឯណោះបើថែម SD card 512GB ទៀតគឺ 1TB កន្លះនឹងហើយអេក្រង់គឺអេក្រង់នៅខាងមុខនេះនិងលែនទម្លុះអេក្រង់ដែលទម្លុះចិត្តខ្ញុំនេះវាជាអ្វីដែលយើងនឹងត្រូវសម្លឹងមើលមួយឆ្នាំមិនអាចធ្វើអត់ឃើញបានទេអញ្ចឹងលែនទម្លុះអេក្រង់នេះត្រូវបាន Samsung ចោះដើម្បីផ្ទុកកាមេរ៉ាមួយគ្រាប់លើ S10 ទំហំ10 megapixel និងពីរគ្រាប់ទៀត10 megapixel ជាមួយលែន8 megapixel depth sensor លើ S10 Plus អញ្ចឹងតាមពិត Samsung ធ្វើបែបនេះគឺដើម្បីគេចចេញពីទីក្រុងឆក់តែបើជាចូលមកដល់ប្រហោងដែលកាត់ទម្លុះអេក្រង់ទៅវិញដើម្បីទទួលបានហ្គេមអេក្រង់ខ្លីខ្លាំងសម្រាប់ខ្ញុំទទួលស្គាល់ថាវាស្អាតជាងនិងអាចសម្របប្រើបានលឿនជាងឆក់តែសម្រាប់ខ្ញុំ
ខ្ញុំនៅតែមិនចូលចិត្តប៉ុន្មានទេវានៅតែបាំងនិងបាំងពេលចង់ចុច item game ឬពេលមើលវីដេអូបើប្រើទូទៅគឺមិនចោទជាបញ្ហាឡើយជាពិសេសនៅពេលដែល Samsung ព្យាយាមដាក់ផ្ទៃរូបភាពខ្មៅដើម្បីជួយលាក់លែនកាមេរ៉ានេះឯងលេង style ដូច iPhone XS ដែរយ៉ាងណាក៏ដោយគំនិតខ្ញុំគឺនៅតែជាគំនិតខ្ញុំសំខាន់ទៅលើអ្នកទាំងអស់គ្នាជាអ្នកសម្រេចចិត្តដោយខ្លួនឯងចេញពីនេះបើយើងមើលរំលងអ្នកនឹងទទួលបានអេក្រង់ដ៏កប់បំផុតមួយនៅលើទីផ្សារពួកវាកាន់តែធំជាងមុន 6.1 អ៊ីងនិង 6.4 អ៊ីងនេះជាបន្ទាប់បង្ហាញ Dynamic AMOLED ចំនួនថ្មី Samsung ហៅថា Infinity O ដែលលាតសន្ធឹងស្ទើរតែពេញនៅផ្ទៃខាងមុខខ្ញុំនិយាយពីកម្រិតបង្ហាញ Quad HD Plus 3040 1440 pixel ជាមួយគុណភាព HDR Plus លំដាប់ភាពយន្តសម្លឹងវានៅខាងក្រៅផ្ទាល់ពណ៌អណ្ដែតស្ទើរតែលេចលើអេក្រង់ទៅហើយនេះអាចនឹងក្លាយជាអេក្រង់សំណប់ចិត្តថ្មីរបស់ខ្ញុំតែដោយសារលែនទម្លុះអេក្រង់ខ្ញុំក៏អាចនឹងត្រូវការពេលបន្ថែមដើម្បីស៊ាំនឹងវាផងដែរមកកាមេរ៉ាខាងក្រោយលើកនេះឡើងដល់3គ្រាប់រៀងខ្លួនហើយខ្ញុំក៏ពេញចិត្តទៅលើការសម្រេចដាក់លែនបែបផ្ដេកនេះដែរវាមិនធំចាប់មើលដោយ A9 ទេហើយការបំបត្តិ sensor scan ម្រាមដៃចេញពីខ្នងនេះក៏ជួយកាត់បន្ថយភាពតានតឹងចិត្តបានមួយកម្រិតធំដែរលែនទាំង3នេះធ្វើការផ្សេងគ្នាលែនដើមទំហំ12 megapixel ថតបានទូលាយចំណែក12 megapixel មួយទៀតជា telephoto និងទី3ជាលែន ultra wide ទំហំ16 megapixel យើងអាចឆ្លាស់ទៅមុខបានចំពោះលទ្ធផលនិងគុណភាពនៃការថតខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូ review ពេញតែសម្រាប់ការសាកថតមួយប្រើមកនេះខ្ញុំអាចចាប់ផ្ដើមសង្ឃឹមច្រើនលើវាបានអ្វីដែលពិសេសបន្ថែមគឺ S10 និង S10 Plus ក៏អាចថតវីដេអូ 4K ក្នុងកម្រិត HDR Plus ទៀតផងលេងសើចអីទោះបីកាមេរ៉ាខាងមុខលើកនេះក៏អាចថតដល់កម្រិត 4K ដែរកាន់តែត្រូវចិត្តសម្រាប់អ្នកដែលនិយមថត vlog ឆ្នាំនេះ Samsung សម្រេចដកកាំបិតកាប់មុខងារ scan ភ្នែកចោលហើយ RIP Iris Scanner នៅលើ Galaxy S រីករាយដែលបានស្គាល់អញ្ចឹង Samsung ជំនួសមកវិញនៅបច្ចេកវិទ្យា scan ក្រោមអេក្រង់ថ្មីមិនដូចមុខងារ scan អេក្រង់ដទៃទេដោយវាហៅថា Ultrasonic In-Display Fingerprint ID វ៉ាវវាជាឈ្មោះដ៏វែងមួយតែវាសមនឹងទទួលឈ្មោះបែបនេះមែនដោយវាធ្វើការបានល្អជាង sensor scan ដទៃទៀតច្រើនល្បឿនក៏លឿនហើយវាក៏មិនទាមទារឲ្យសង្កត់ដើម្បីស្គាល់ច្បាស់ហើយក៏មិនចាំបាច់មានភ្លើងដើម្បីប៉ះ scan ដែរគ្រាន់តែយកម្រាមដៃប៉ះលើដកចេញ boom លោតចូលដល់អេក្រង់ភ្លាមចំណែកមុខងារដែលមានអារម្មណ៍បែប deja vu នោះគឺ wireless power share ដែលយើងធ្លាប់ឃើញមាននៅលើ Mate 20 Pro វាអាចសាកថ្មទៅដល់ smartphone ដែល support wireless charge តែខ្ញុំគិតថា Samsung រៀងធ្វើបានឆ្លាតជាងទៅលើផ្នែកផ្សព្វផ្សាយនិងការលក់ដោយសារវាអាចសាកបានទៅ Galaxy Watch និង Galaxy Buds ផងដែរអញ្ចឹងទាំងនេះជាអ្វីដែលខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាឲ្យបានដឹងមុនបន្ថែមសិនពី Galaxy S10 និង S10 Plusវាចាប់ផ្ដើមដាក់ឲ្យកំងទិញហើយជាមួយការបន្ថែមកាស Galaxy Buds ដោយមិនគិតថ្លៃនោះទេសម្រាប់ S10 តម្លៃ$899 S10 Plus ចាប់ផ្ដើមពី$999អូខេអញ្ចឹងបន្តទៀតខ្ញុំនឹងធ្វើការតេស្តលម្អិតបន្ថែមទម្រាំដល់ពេលផលិតវីដេអូពេញអញ្ចឹងបើចង់ទទួលវីដេអូបានមុនគេកុំភ្លេចចុច Sub ដាក់កណ្ដឹងផងវាមិនអស់លុយអ្នកមួយសេនទេហើយតាមដានខ្ញុំបន្ថែមនៅលើ Facebook Page និង Instagram កុំភ្លេចចុច Like និងសរសេរជា Comment ឲ្យខ្ញុំដឹងផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះមុតថ្មីរបស់បរិយពេញហួតបរិយពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ